ទូកយៈម្ដងមើលសួស្ដីសួស្ដី Shoot girl shoot girl សួស្ដីសួស្ដីសួស្ដីឥឡូវមើលណាអ៊ំកនូម្ដងជីអ៊ំកនូម្ដងអ៊ំកនូម្ដងអ៊ំកនូម្ដងនេះតែយ៉ាងម៉េចម្ដងបើថាជីតាទូកអត់អ៊ំលើអ៊ំម្ដងអ៊ំទូកនូកយៈយកអ៊ំកយៈលេងកាត់ព្រៃម្នាក់ឯងណាភៀវនោះនៅខាងខូនណាភៀវភៀវ4 10នាក់ដាច់ហើយដាច់ហើយណាតាចានៅខាងក្រោយនោះនេះអើយឥឡូវលោកគ្រូនៅយើងមេជ្រៃហើយនៅចិត្តបឹងទលេសាបឡើយនេះលោកគ្រូដឹងទៅតាមតនឥឡូវអបានមើលម៉ោងប្រហែលនេះទេនេះឥឡូវនេះហ្នឹងហើយឥឡូវនឹងលោកគ្រូនៅណែបើថាមិនសួរខោអើយសង្ស័យណាកម្មវិធីនេះវាទៅវាយឺតពេកហ្មងបាទឥឡូវនេះម៉ោងប្រហែលជា5ជាងបន្តិចបន្តួចហើយនៅភូមិមេជ្រៃដល់អ៊ំកយ៉ាបាទអ៊ំកយ៉ាណែអ៊ំកយ៉ាបាទម្យ៉ាងដែរណាអ៊ំកយ៉ាណែសប្បាយដែរតែបងប្អូនម្យ៉ាងដែរតែខានយូរហើយខានយូរ